្លែកចោលលើក្តីសុបិនរបស់ខ្ញុំញាក់ឡើងឈោងចាប់យកក្តីសុបិនដ៏ធំរបស់អ្នកក្នុងឆ្នាំ2021ពី Spyby Color ពី2021រួចរាល់ឡើងទឹកប្រាក់ច្រើនជាង150លានរៀលចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែធ្នូ2021